គ្នាស្វាគមន៍មកកាន់ឈូបតាមបរិយាអង់គ្លេសស្នាជិតថ្មីម្ដងទៀតណាខ្ញុំថាបងប្អូនអរគ្នាក៏កំពុងតែរងចាំមេរៀនថ្មីរបស់ខ្ញុំដែរណាដើម្បីលើកទឹកចិត្តដល់ខ្ញុំនៅក្នុងការចេញវីដេអូបន្តទៀតបងប្អូនជួយចុច Subscribe ចុច Like ចុច Share ដើម្បីវីដេអូរបស់នេះបានរីកសុសសាយទៅដល់មនុស្សម្នាបានច្រើនផងដែរបាទអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរឥឡូវនេះយើងចូលមេរៀនយើងតែម្ដងនៅក្នុងថ្ងៃនេះយើងនឹងរៀនអំពីកិរិយាសព្ទណា verb តើ verb គឺជាស្អីអ្វីណាជាទូទៅកិរិយាសព្ទវាគឺជាពាក្យមួយដែលវាបញ្ជាក់អំពីសកម្មភាពអញ្ចឹងណាជាពីលក្ខខណ្ឌឬក៏ស្ថានភាពអីមួយដែលវាអាចប្រាប់យើងអំពីព្រឹត្តិការណ៍កំពុងកើតឡើងមានរឿងអីកើតឡើងអញ្ចឹងវាជាទង្វើឬក៏ជាសកម្មភាពមួយចំនួនណាអញ្ចឹងយើងហៅថាជា verb អូខេអញ្ចឹងយើងឧទាហរណ៍កិរិយាសព្ទដូចជា date sleep ដើរ walk stand sit walk cry laugh smile អញ្ចឹងទាំងអស់ហ្នឹងគឺសិតតែជាកិរិយាសព្ទដែលបង្ហាញពីសកម្មភាពញ៉ាំឬគេងឬដើរដូចនិយាយសើចច្រៀងរាំអីហ្នឹងទាំងអស់ហ្នឹងសិតតែជា verb អូខេអញ្ចឹងក្នុងភាសាអង់គ្លេសនិងខ្មែរក៏ខុសគ្នាដែរមានពាក្យ verb ហ្នឹងណាអញ្ចឹងយើងនឹងទៅមើលតទៀតឧទាហរណ៍ថា David kills her អញ្ចឹងនៅក្នុងប្រយោគនេះណាបងប្អូនត្រូវមើលណា David គឺជា subject គឺជាប្រធានហើយ kill គឺជា verb ណា verb អញ្ចឹង kill គឺជា verb ហើយ her គឺជា object អញ្ចឹងក្នុងប្រយោគមួយនេះគឺអាចអត់មានតារាមួយទេអញ្ចឹង David យ៉ាងម៉េច David សម្លាប់ណាគេសម្លាប់នាងអញ្ចឹង David ធ្វើសកម្មភាពសម្លាប់អ្នកណាគឺ her នេះដែលរងសកម្មភាពពី kill ហ្នឹងណាអញ្ចឹងនេះគឺយើងអាចនិយាយបានថាកិរិយាសព្ទវាទូទៅវាមានទម្រង់ subject បូកនឹង predicate ហើយ predicate ហ្នឹងវាត្រូវមានverb ហ្នឹងឯងណាអញ្ចឹង subject បូក verb បូក object ឬក៏មានឬក៏អត់ទៅវាអាស្រ័យទៅលើ verb ណាគឺអញ្ចឹងយើងនឹងចូលមេរៀនលម្អិតរបស់យើងថាតើនៅក្នុងភាសាអង់គ្លេសគេចែក verb ជាប្រមាណប្រភេទណាអញ្ចឹងយើងនឹងទៅជាមួយគ្នាអញ្ចឹងយើងចែកកិរិយាសព្ទក្រុមទី1យើងហៅថា main verb ហើយនិង helping verb អញ្ចឹង main verb គឺកិរិយាសព្ទចម្បងហើយចំណែក helping verb ឬក៏ auxiliary verb យើងធ្លាប់ឮខ្លះ auxiliary verb គឺជាកិរិយាសព្ទជំនួយដែលគេអត់បកប្រែមិនសូវជាគេបកប្រែដែរតែវាមិនមែនន័យសំខាន់លើអាហ្នឹងឯងន័យសំខាន់លើ main verb នេះវិញណាអូខេអញ្ចឹងក្រុមទី2គេហៅ action verb ហើយនិង linking verb 3គឺ transitive verb ហើយនិង intransitive verb transitive verb គឺជាកិរិយាសព្ទដែលត្រូវការកម្មបត្តិមកពេញន័យហើយចំណែក intransitive គឺកិរិយាសព្ទអត់ត្រូវការកម្មបត្តិណាយើងនិយាយចំគឺកិរិយាសព្ទសកម្មកិរិយាសព្ទអកម្មហ្នឹងឯងណាអញ្ចឹងយើងចូលទៅលម្អិតមួយទាំងអស់គ្នាអញ្ចឹងក្រុមទី1យើងរៀន main verb ហើយនិង helping verb អញ្ចឹងយើងត្រូវចាំណា main verb គឺកិរិយាសព្ទចម្បងដែលបង្ហាញពីន័យហ្នឹងហើយ helping verb គឺជាកិរិយាសព្ទជំនួយទៅលើ main verb ហ្នឹងអញ្ចឹងយើងមើលកិរិយាសព្ទចម្បងវាជាកិរិយាសព្ទដែលបង្ហាញអំពីសកម្មភាពឬក៏គំនិតសំខាន់នៅក្នុងប្រយោគមួយហ្នឹងនៅក្នុងកិរិយាសព្ទក្រុមកិរិយាសព្ទហ្នឹងយើងនៅពេលដែលយើងអានប្រយោគមួយបើមានកិរិយាសព្ទច្រើននៅក្នុងហ្នឹងគឺយើងត្រូវផ្ដោតថាមួយណាជាកិរិយាសព្ទសំខាន់វាបញ្ជាក់ន័យនៅក្នុងប្រយោគហ្នឹងហើយកិរិយាសព្ទជំនួយវិញវាគ្រាន់តែជួយប្រាប់កាលប្រាប់វេលាប្រាប់សភាពប្រាប់ព្រឹត្តិការណ៍ឬក៏ដំណើរដំណងអីនៅក្នុងប្រយោគហ្នឹងឯងអញ្ចឹងយើងនឹងចូលទៅមើលឧទាហរណ៍បានច្បាស់ណាឥឡូវកិរិយាសព្ទសំខាន់នៅក្នុងនេះយើងឧទាហរណ៍មានពាក្យ cry eat sleep swim ហ្នឹងគឺយើងហៅថា main verb វាអត្ថន័យវាច្បាស់ហើយកិរិយាសព្ទជំនួយមានប៉ុណ្នេះណាមាន to be am is are យើងហ្នឹងហើយមាន can មាន do មាន have មាន may might must will shall ហ្នឹងគឺជាប្រភេទកិរិយាសព្ទជំនួយណាអញ្ចឹងញែកដាច់ថាកិរិយាសព្ទ main verb ហ្នឹងគឺសព្ទទូទៅធម្មតាហើយចំណែកកិរិយាសព្ទ helping verb វិញគឺកិរិយាសព្ទជំនួយពិសេសណាខ្ញុំមើលឧទាហរណ៍ full she were crying last night អញ្ចឹង verb ក៏កិរិយាសព្ទ cry ក៏កិរិយាសព្ទអញ្ចឹងយើងត្រូវញែកដាច់ verb នេះគឺជាកិរិយាសព្ទជំនួយប្រាប់កាលហើយចំណែក cry នេះគឺជាកិរិយាសព្ទចម្បងក្នុងប្រយោគនេះគេន័យវាគឺយំអញ្ចឹងយើងអត់បកប្រែទៅលើពាក្យ verb ទេគឺយើងបកប្រែពាក្យយំ cry ហ្នឹងអញ្ចឹងយើងគ្រាន់ស្ដាប់លើពាក្យ cry គេដឹងថាយំអញ្ចឹងចំណែក verb វាដើរតួជា helping verb ហើយ cry គឺជា main verb ណាឧទាហរណ៍ទី2 he can speak Chinese very well
chẳng vì miền kia sập can muối kia sập speak muối chẳng can đa tu chạy cái bốn tuประกอบ นะ về chỉ auxiliary verb หรือก็ helping verb ในจำนวน speak คือจะ main verb main idea ของประโยคนี้ he can speak chẳng speak និយាយយើងទីចង់ស្ដាប់ពាក្យថានិយាយភាសាចិនអញ្ចឹងទៅណាគាត់អាចនិយាយភាសាចិនបានយ៉ាងស្ទាត់ជំនាញឬក៏យ៉ាងល្អប្រសើរឧទាហរណ៍ទី3 I will join the wedding party tomorrow អញ្ចឹង will ក៏ verb និង will ក៏កិរិយាសព្ទ join ក៏កិរិយាសព្ទអញ្ចឹងពាក្យពីរនេះសំខាន់បានថាសំខាន់ដូចគ្នាប៉ុន្តែគាត់ថាន័យគឺគេមើលលើ join គឺជា main verb ក្នុងប្រយោគហ្នឹងខ្ញុំនឹងទៅចូលរួមវិធីជប់លៀននៅថ្ងៃស្អែកនេះណាទី4 she may confuse what I said អញ្ចឹងមាន may មួយមាន confuse មួយអញ្ចឹង may គឺជា auxiliary verb ឬក៏ helping verb ហើយចំណែក confuse គឺជា main verb she may confuse what I said នាងប្រហែលជាច្រឡំនៅអ្វីដែលយល់ច្រឡំនៅអ្វីដែលខ្ញុំនិយាយអញ្ចឹងមកដល់ពេលនេះបងប្អូនច្បាស់ហើយរវាងពាក្យថា main verb ហើយនិង helping verb វានៅពីមុខណាហើយ main verb វានៅពីក្រោយហើយជួនកាលវាមានទម្រង់ ing អញ្ចឹងទៅណាចង្កល់ក៏អត់អញ្ចឹងទៅណាអូខេអញ្ចឹងយើងចប់ក្រុមទី1ហើយឥឡូវយើងចូលទៅក្រុមទី2 action verb ហើយនិង linking verb ណាចូលមើលបងប្អូនគ្នាសម្រាប់ action verb វាបញ្ជាក់អំពីសកម្មភាពដែលយើងឃើញគឺជាសកម្មភាពឬក៏ជាផ្លូវអារម្មណ៍ដែលសម្ដែងចេញឧទាហរណ៍ថាវាយជេរទិញអញ្ចឹងហ្នឹងវាជាសកម្មភាពដែលយើងអាចមើលឃើញឬក៏ស្ដាប់ឮថាវាជាសកម្មភាពណាចំណែក linking verb វិញវាបញ្ជាក់ពីសន្តានភាពវាជាសត្វហៅថាសតិអារម្មណ៍អញ្ចឹងជាដើមផ្សេងណាវាមិនមែនជាសកម្មភាពលើកដាក់អីដូច action verb ទេណាចឹងមើលឧទាហរណ៍ពាក្យវាពាក្យដែលយើងចាត់ទុកថាវាជា action verb មានន័យថាឧទាហរណ៍ដូចពាក្យថា say speak walk eat drink love hate look see ជាដើមចឹងទៅអានោះគេហៅថាជាកិរិយាសព្ទសកម្មបើបង្ហាញពីសកម្មភាពឧទាហរណ៍ថានិយាយគឺចេញសកម្មភាពនិយាយដើរសកម្មភាពដើរស្រឡាញ់គឺបានសកម្មភាពចេញពីអារម្មណ៍ស្រឡាញ់ហ្នឹងទៅណាមើលឧទាហរណ៍ផ្នែក state linking verb វិញ linking verb យើងចំណាំណាมันមានច្រើនប្រហែលទេមាន to be មាន act មាន appear become feel grow look remain seem smell sound អីជាដើមហ្នឹងទៅអញ្ចឹងកិរិយាសព្ទហ្នឹងវាខុសគ្នាត្រង់ថាអាមួយវាជាកិរិយាសព្ទដែលបង្ហាញពីសកម្មភាពអាមួយវាបង្ហាញពីស្ថានភាពអញ្ចឹងយើងមើលឧទាហរណ៍បើយើងនិយាយពីពាក្យ look ជាទូទៅកិរិយាសព្ទនៅអង់គ្លេសខ្លះវាដើរតួពីរវាដើរតួជា action verb ផងវាដើរតួជា linking verb ផងអញ្ចឹងឧទាហរណ៍ពាក្យ look នេះមួយចុះអញ្ចឹងពាក្យ look នេះកន្លែងនេះគឺដើរតួជា linking verb ពីព្រោះវាបូកជាមួយ adjective នៅខាងក្រោយ you look pale អ្នកឯងស្លេកណាស់អ្នកឯងមានសភាពស្លេកណាស់អញ្ចឹងមិនមែនបកប្រែថាអ្នកឯងមើលស្លេកទេណាគឺអ្នកឯងហាក់វាដូចជាស្លេកស្លាំងតាមអញ្ចឹងកន្លែងនេះវាដើរតួជា linking verb ប៉ុន្តែបើយើងដាក់ថា he looks at me គាត់ប្រើភ្នែកដើម្បីមើលខ្ញុំអញ្ចឹងណាអញ្ចឹងគឺសកម្មភាពហើយអញ្ចឹង look កន្លែងនេះដើរតួជា action verb អូខេមួយទៀត we will grow old together យើងនឹងចាស់ទៅនៅជាមួយគ្នាណាអញ្ចឹងកន្លែងនេះពាក្យ grow គឺមិនមែនបកប្រែថាដាំដុះទេណាគឺបានន័យថាវាបង្ហាញពីសភាពឬក៏ការប្រែប្រួលទៅមុខណាអូខេ we will grow old together យើងនឹងចាស់ទៅជាមួយគ្នាអូខេអញ្ចឹងវាដើរតួជា linking verb អញ្ចឹងគឺវានៅពីក្រោយវាគឺ old ជា adjective ណាឧទាហរណ៍មួយទៀត I want to grow vegetable ខ្ញុំចង់ដាំបន្លែអញ្ចឹង grow នេះលេងជា linking verb ហើយ grow នេះដើរតួជា action verb វិញម្ដងណាអូខេកន្លែងនេះមួយទៀត I feel sick ខ្ញុំមានអារម្មណ៍អត់ស្រួលខ្លួនទេអញ្ចឹងកន្លែង feel នេះគឺបានន័យថាវាជា linking verb ឧទាហរណ៍ចុងក្រោយ it appears gray វាប្រែពណ៌ទៅជាប្រផេះហ្នឹងទៅអញ្ចឹងអាហ្នឹងគឺជាកិរិយាសព្ទ linking អញ្ចឹងយើងសរុបលក្ខណៈប្រាប់ action verb គឺជាកិរិយាសព្ទទាំងឡាយណាដែលបង្ហាញពីសកម្មភាពហើយវាត្រូវការឬមិនត្រូវការវាត្រូវការកម្មបត្តិឬក៏មិនត្រូវការកម្មបត្តិដើម្បីបំពេញន័យវាអញ្ចឹងណាបាទប៉ុន្តែសម្រាប់ linking verb គឺជាកិរិយាសព្ទទាំងឡាយណាដែលមិនបង្ហាញពីសកម្មភាពទេប៉ុន្តែវាបង្ហាញពីសភាពហើយវាតែងតែមានគ
គុណនាមនៅពីក្រោយវាអញ្ចឹងគេហៅ linking verb ចូលទី3 transitive ហើយនិង intransitive verbs អញ្ចឹងយើងមើល transitive verb វាទាមទារឲ្យមាន object ជាចាំបាច់វាត្រូវការកម្មបត្តិនៅពីក្រោយវាដើម្បីបញ្ចប់នៃវាបើអញ្ចឹងទេស្ដាប់ប្រយោគអត់យល់ទេហើយចំណែក intransitive វិញគឺมันចាំបាច់ត្រូវការកម្មបត្តិទេណាมันចាំបាច់មានអីមកបញ្ចប់នៃវាទេគឺអាចស្ដាប់យល់ឧទាហរណ៍ I love you បើយើងដាក់ I love ទៅទេដឹងថាមានន័យថាម៉េចទេខ្ញុំស្រឡាញ់មិនដឹងស្រឡាញ់ឆ្កែស្រឡាញ់ឆ្មាស្រឡាញ់មនុស្សអញ្ចឹងណាបើដាក់ I love you គឺ you ដើរតួជា object modify I love តែម្ដងណាគឺវាបញ្ជាក់ន័យ I love តែម្ដងអញ្ចឹង love ដើរតួជា transitive verb ឥឡូវយើងមើល she smiled beautifully អញ្ចឹងកន្លែងនេះគេអាស័ព្ទ smile គឺដើរតួជា intransitive verb វាអត់ត្រូវការកម្មបត្តិមកបញ្ចប់នៃវាទេ she smiles នាងសើចណាហើយថានាងធ្វើសកម្មភាពដែរតែវាអត់ត្រូវការកម្មបត្តិអញ្ចឹងណាបាទយើងមើលឧទាហរណ៍ជាច្រើនផ្សេងទៀត transitive verb ណា I eat fish ខ្ញុំញ៉ាំត្រី she hates me អញ្ចឹង hate នឹងត្រូវការកម្មបត្តិគឺ me he kills the dog អញ្ចឹង the dog នឹងត្រូវការវាជាកម្មបត្តិឲ្យ kill they drink beer ស្រាបៀរហ្នឹងគឺជាកម្មបត្តិរបស់ drink cats eat mice ឆ្មាស៊ីកដុរអញ្ចឹងកដុរហ្នឹងជាកម្មបត្តិរបស់ eat ឥឡូវយើងចូលដល់ intransitive verb វិញ the dog barks ឆ្កែព្រុសអញ្ចឹងយើងអត់ចាំបាច់និយាយអីទៀតទេដាក់ទៅឆ្កែ barks ហ្នឹង intransitive ហើយអត់ត្រូវការកម្មបត្តិទេ I walk with her I walk ខ្ញុំដើរអញ្ចឹងក៏បានដែរណាជា verb ដាក់ត្រូវការកម្មបត្តិទេអញ្ចឹង with her មិនមែនកម្មបត្តិវាទេណា he runs fast គាត់រត់លឿនរត់យឺតអីចឹងណាតែ run អត់ត្រូវការកម្មបត្តិទេ she cries loudly នាងយំលឺអញ្ចឹងអត់ត្រូវការកម្មបត្តិដែរ she laughs at me នាងសើចដាក់ខ្ញុំអញ្ចឹងសើចក៏អត់ត្រូវការកម្មបត្តិដែរអូខេយើងយល់ច្បាស់នៅតើតងជាមួយនឹង TV ហើយនិង ITV transitive verb ហើយនិង intransitive verb អញ្ចឹងខ្ញុំសង្ខេបឡើងវិញ transitive verb ត្រូវការកម្មបត្តិជាចាំបាច់មិនអាចអត់ទេហើយចំណែក ITV គឺអត់ត្រូវការកម្មបត្តិទេណាអញ្ចឹងអរគុណច្រើនសម្រាប់មេរៀនរបស់យើងចប់តែប៉ុណ្ណេះហើយសូមកុំភ្លេចជួយចុច Subscribe Teacher បានលឿនចុច Like ចុច Share នៅក្នុង YouTube ណាដើម្បីឲ្យមេរៀនទាំងអស់នោះបានគេធ្វើច្រើនហើយលើកទឹកចិត្តឲ្យយើងខ្ញុំបានធ្វើបន្ថែមទៀតផងដែរណាអូខេអរគុណច្រើន Thank you very much everyone goodbye see you next time bye